តម្រូវទៅលើបេក្ខជន ដែលមានលេខសម្គាល់លេខ5បេក្ខជនអៀម៉ានីអាសូមសម្លេងអបអរសាទរជូនដល់អៀម៉ានីមួយ បេក្ខជនអៀមវនីអាយុ28ឆ្នាំមកពីខេត្តបាត់ដំបង ថ្ងៃនេះខ្ញុំបាទមានអារម្មណ៍រំភើបសប្បាយរីករាយយ៉ាងខ្លាំងដោយសារបានមកចូលរួមជាមួយនឹងកម្មវិធីបុណ្យភ្ជុំបិណ្ឌរួមជាមួយនឹងមិត្តភ័ក្តិប្រឡងចម្រៀងកម្មវិធី Cambodian Idol ហើយខ្ញុំពិតជាមានអារម្មណ៍ថាជ្រះថ្លាជាមួយនឹងការធ្វើបុណ្យនេះមែនទែនបាទ នៅក្នុងរាត្រីនេះបេក្ខជនម្នាក់ៗហាក់ដូចជាយល់ពីការប្រឡងប្រជែងមួយនេះពួកគាត់បានត្រៀមខ្លួនយ៉ាងប្រុងប្រយ័ត្នដើម្បីទទួលបានការគ្រប់គ្រងឲ្យបានច្រើន នៅក្នុងសប្តាហ៍នេះផងដែរខ្ញុំតម្រូវឲ្យច្រៀងបទចម្រៀងមួយបទដែលតាក់ទងជាមួយនឹងបុណ្យភ្ជុំបិណ្ឌដែលបទនេះមានចំណងជើងថាអូនទៅភ្ជុំវត្តណា រត់តែខ្ញុំមុំទៅ ហើយសម្រាប់បទចម្រៀងមួយបទនេះខ្ញុំក៏បានប្រឹងប្រែងហ្វឹកហាត់សមជាមួយនឹងលោកគ្រូភ្លេងហើយខ្ញុំនឹងព្យាយាមធ្វើឲ្យបទចម្រៀងមួយបទនេះក្លាយទៅជាបទចម្រៀងមួយដែលមានការចាប់អារម្មណ៍ពីទស្សនិកជនយ៉ាងខ្លាំង ការទៅថ្វាយព្រះផង ចាំមើលអៀមវនីនៅតែអាចបន្តទៅវគ្គ live show សប្តាហ៍ទី7ទៀតឬក៏យ៉ាងណា ខ្ញុំរំពឹងថាពុកម៉ែបងប្អូននឹងបោះឆ្នោតគ្រប់គ្រងដល់រូបខ្ញុំបាទអៀមវនីដែលមានលេខសម្គាល់លេខ5 Cambodian Idol វគ្គ